បាទសួស្តីបងប្អូនទាំងអស់គ្នាថ្ងៃនេះជួបគ្នាទៀតហើយតាមរយៈរលកជញ្ជុំតភីទៅទៀតបាទអញ្ចឹងសង្ឃឹមថាបងប្អូននឹងចូលចិត្តទស្សនានៃការបរិយាយរបស់ខ្ញុំបាទសូមតាមដានរលកជញ្ជុំបាទសូមបញ្ជាក់ថាអ្នកខ្លះអានរលកជញ្ច្រាំរលកជញ្ជ្រាំបាទមិនត្រឹមត្រូវទេមិនត្រឹមត្រូវទេគឺយើងអានថារលកជញ្ជុំបាទមិនត្រឹមត្រូវទេគឺយើងត្រូវអានថារលកជញ្ជុំបាទមិនមែនជញ្ច្រាំមិនមែនជញ្ជ្រាំទេហើយពាក្យជញ្ជុំនេះគឺអត់មានបុកជើងមួយទៀតទេអត់មានសអប់ទេបាទមិនមែនសអប់ទេគឺសអប់រលកជញ្ជុំបាទមានន័យថាដដែលបាទជញ្ជុំឥឡូវយើងមើលមករលកដំណាបាទអញ្ចឹងឧទាហរណ៍ថារលកមួយដាលពីប្រភព S Sirs ពីប្រភព S ហ្នឹងទៅចឹងទៅតាមទិសដំណាលវាបែបនេះណាបាទទិសដំណាលនេះគឺតាម X ទិសដំណាល X ចុះបាទ O X ណាអញ្ចឹងវានឹងកាត់តាមចំណុច A នៅខណៈ T អងហើយវានឹងកាត់ចំណុច B មួយទៀតនៅខណៈ T ដើអញ្ចឹងបើសិនជាបានសមីការប្រភពយើងបើប្រភពអ៊ីក្រេសរោស្មើនឹង A ស៊ីនេះបានអូមីហ្គា T បូក V សរោឧទាហរណ៍ណាអញ្ចឹងបើសិនជានៅខណៈ T អងវាមកកាត់កន្លែង A T អងហើយមានន័យថា T ស្មើ T អងអញ្ចឹងបាទសមីការត្រង់ A ខ្ញុំដាក់ថាត្រង់ A ចំការប្រកាសទីត្រង់ A ចឹងខ្ញុំអាចនិយាយថា y a អញ្ចឹង a នៅដដែល sin បាទអញ្ចឹង omega t អងបូក phi 0បើពេលដូចគ្នាដែរដូចដាមកដល់ b គឺ t ទៅអញ្ចឹងខ្ញុំអាចនិយាយថាត្រង់ b a y b ស្មើនឹង a sin បាទអញ្ចឹងអតីតនឹងដូរទៅទេនៅបូក phi 0បាទអញ្ចឹងយើងឃើញថាភាពខុសគ្នារលកដែលដើរពី a មកដល់ a ហើយនឹងដល់ b យើងឃើញថាខុសគ្នាតែ omega ទេសំទុំបាទយើងឃើញថាខុសគ្នាតែ t អង t ទៅទេអញ្ចឹងអាដូចគ្នាស៊ីនបាទអូមេហ្គា phi 0ដូចគ្នាទាំងអស់បាទខុសគ្នារត់ទេអង់ទេដឺទេអញ្ចឹងទេអង់ទេដឺនេះគឺវាគុណនឹងអូមេហ្គាហើយបូក phi 0គេហៅថាផាក់មុំផាក់នៃលំយោគទី1ត្រង់អាបាទចំណែកអូមេហ្គាទេដឺបូក phi 0នេះជាមុំផាក់នៃលំយោគទី2អញ្ចឹងខ្ញុំឃើញថាវាខុសគ្នាតែផាក់ទេខ្ញុំចង់ដឹងថាតើវាខុសគ្នាផាក់នឹងប៉ុណ្ណាពីពេលវាដើរពីអាទៅអបចឹងខ្ញុំដកផាក់វាមកនិយាយថាបាទដំណើរពី A ទៅ B បាទមានបំរែបំរួលផាក់បំរែបំរួលមុំផាក់បាទចឹងខ្ញុំដកគ្នាមកដែលតាហ្វីស្មើនឹង feeder.feeder
បាទយើងអាចគិតតម្លៃដាក់ខាតមកពីព្រោះយើងអត់មានតម្លៃអវិជ្ជមានអីទេវាមុខមួយអញ្ចឹងអញ្ចឹងខ្ញុំយកដកគ្នាមកខ្ញុំបានអូមេហ្គាតេដឺបូកវី0ដកអូមេហ្គាតេអងបាទគុណដកចូលមកនេះបានទៅជាដកវី0ចឹងយើង V0 បូក V0 ដក V0 អស់បាទយើងអាចទាញអូមេហ្គាជាកតាមកនៅសល់ Tader ដក Tader គឺតែតាតេវិជ្ជមានពីពោះ Tader ទៅជា Tader ណាអញ្ចឹងអូមេហ្គាបាទអាចនិយាយថា2ផាយលើតេបាទលើខួបគុណនឹងដែរតាតេបាទចលនារលកដំណើរជាចលនាត្រង់ស្មើអញ្ចឹងអញ្ចឹងខ្ញុំអាចទៅសេថាចម្ងាយដំណើររលក x បាទស្មើនឹង a b ស្មើនឹង v គុណឲ្យ delta t ឬបើយើងទាញរក delta t មកគឺស្មើនឹង x លើ v v ជាល្បឿនដំណើរណាអញ្ចឹងយើងអាចយក delta t មកជំនួសទៅនេះមកយើងបានដែលតាហ្វីស្មើ2ផាយលើតេបាទគុណនឹង x នៅលើ v អញ្ចឹងដោយសារ v គុណឲ្យតេគឺជាឡាំដាឡាំដាស្មើ v តេខ្ញុំអាចនិយាយថា2ផាយលើឡាំដាគុណនឹង x បាទអញ្ចឹងគេតាំងអា2ផាយលើឡាំដានេះដោយការមួយបាទពីព្រោះ2ផាយថេឡាំដាថេអញ្ចឹងគេតាំងដោយការមកយើងបានស្មើនឹងការគុណនឹង x បាទអញ្ចឹងចុងក្រោយយើងឃើញថាកម្លៀតបាទមុខផាស់ពី a ទៅ b រវាង2ចំណុចនៃចលនារលកដំណើរនេះគឺខុសគ្នាតែដែលតាហ្វីទេស្មើនឹងការគុណនឹង x បាទដូចនេះកម្លៀតមុខផាស់ពីមួយកន្លែងទៅមួយកន្លែងគឺខុសគ្នាការ x បាទដែលស្មើនឹង2ផាយលើឡាំដាគុណនឹង x នេះចឹងការនេះគេឲ្យឈ្មោះថាដោយសារជាតម្លៃថេគេហៅថាថេដំណើររលកឬចំនួនរលកជាថេដំណើររលកឬចំនួនរលកអញ្ចឹងគិតជារាជងក្នុង1ម៉ែត្រអញ្ចឹងបើសិនជាការនេះវាគិតរាជងក្នុង1ម៉ែត្រមានន័យថាឡាំដាគិតជាម៉ែត្រអញ្ចឹងអា x នេះត្រូវយកខ្នាតគិតជាម៉ែត្រឲ្យដូចអានេះដែរបាទការគិតរាជងក្នុង1ម៉ែត្រ x ត្រូវគិតជាម៉ែត្រឡាំដាត្រូវគិតជាម៉ែត្រ x ត្រូវគិតជាម៉ែត្រដូចគ្នាដើម្បីសម្រួលចោលអស់ឲ្យនៅ2ផាយរាជងមានន័យថាតាមហ្វីត្រូវគិតជារាជងបាទជាយើងសរេមិនខ្នាតនេះបើម៉ែត្រម៉ែត្រដូចគ្នាបាទបើសង់ទីម៉ែត្រសង់ទីម៉ែត្រដូចគ្នាអញ្ចឹងឥឡូវយើងដឹងច្បាស់ហើយបាទគឺរលកដំណើរនេះពីមួយកន្លែងទៅមួយកន្លែងខុសគ្នាតែមុខផាស់បាទរបស់វាទេគឺខុសគ្នាដែលតាហ្វីស្មើការគុណអីអញ្ចឹងបើយើងដឹងស្មីការរលកត្រង់អាយើងអាចទៅសរសេរត្រង់ទៅបានភ្លាមបាទដោយយកផាស់របស់រលកត្រង់អាទៅដកការគុណអី
ពីព្រោះវាខុសគ្នាតកាតិចនឹងទេបាទតែបើសិនជាយើងដឹងរលកត្រង់ B យើងអាចទៅសេត្រង់ A បានដែរបាទប៉ុន្តែរលកដើរពី A មក B អញ្ចឹងវាដល់កន្លែង A មុនបាទដល់កន្លែង B ក្រោយអញ្ចឹងយើងអាចនិយាយថាកន្លែង B នេះយឺតថាជាកន្លែង A យើងយកសមីការរលកត្រង់ A មកដកការគុណនឹង x ពី A មក B ប៉ុន្តែបើសិនជាយើងដឹងសមីការរលកត្រង់ B យើងទៅរលកត្រង់ A វិញបាទយើងត្រូវយកសមីការបំលាស់ទីត្រង់ B នេះយកផាស់របស់វាទៅបូកការគុណនឹង x ពីព្រោះវាដើរពី s មកវាដល់ a មុនមានន័យថាត្រង់ a លឿនផាស់ជាងត្រង់ b តោះណាបាទអញ្ចឹងបាទឧទាហរណ៍ថាបាទបាទត្រង់ a មានសមីការណា y បាទស្មើនឹង a sin បាទអូមីកាតេបូហ្វីបាទឧទាហរណ៍ណានេះត្រង់ A អញ្ចឹងនោះត្រង់ B យឺតផាស់ជាងត្រង់ A ត្រង់ A បាទនៅមុំប្រមាណគឺនៅមុំដែលតាហ្វីមកនឹងការគុណនឹងx ដែល x នេះគឺពី a ទៅ b ហើយរលកគឺដើរពី a ទៅ b ហ្នឹងបាទអញ្ចឹងគេបាន y b ភ្លាមបាទអញ្ចឹង y b ទៅយក y a ទាំងអស់បាទគឺ a c d omega t + phi 0បាទអានេះដាក់ phi phi វិញទៅដកដែលតា phi គឺដកការគុណនឹង xអញ្ចឹងក្នុងលំហាត់យើងជំនួសតកា x ចូលមកយើងឃើញសមីការត្រង់ b បាទសូមបញ្ជាក់ថារលកនេះរលកតែមួយគាត់ថាវាប្រភពតែមួយទេគាត់ថាដើរដល់ a ឬឯងដើរបន្តទៅដល់ b អញ្ចឹងយើងបានសមីការរលកត្រង់ b ភ្លាមបើយើងដឹងត្រង់ a ហើយនឹងការ x ការ x មានន័យថាដឹងឡាំដានឹងចម្ងាយបាទបាទឥឡូវយើងមើលឧទាហរណ៍ប្រភពរលក1មានចំហៀនរលក 0.5 ម៉ែត្រនិងមានសមីការបំណាស់ទី y ស្មើ 0.5 sin ផៃ t + ផៃ 3 ម៉ែត្រដែល t គិតជាវិនាទីចូលសរសេរសមីការបំណាស់ទីភាគល្អិតត្រង់ m ស្ថិតចម្ងាយ15ម៉ែត្រពីប្រភពបាទអញ្ចឹងឥឡូវនេះយើងដើរសមីការប្រភពបំណាស់ទីភាគល្អិតរបស់ប្រភពហើយយើងបាទទៅសរសេរសមីការត្រង់ m 1ដែលស្ថិតចម្ងាយ15ម៉ែត្រពីប្រភពនឹងមានន័យថាត្រង់ m ត្រូវយឺតផាស់ជាងប្រភពព្រោះប្រភពវាកើតមុនអញ្ចឹងយើងដាក់ចម្លើយមកបាទសរសេរបាទសមីការបំលាស់ទីភាគល្អិតត្រង់ mអញ្ចឹងយើងមើលប្រភពបាទយើងមានប្រភព y 0ស្មើនឹង 0.5 sin នេះបាទផាយ t + ផាយ3បាទអញ្ចឹង
យើងបានរលកត្រង់អឹមអ៊ីក្រិតអឹមបាទយើងដាក់នោះទាំងអស់មកវិញ0.5ស៊ីនេះបាទផាយតេបូកផាយ3ដកកាគុណនឹងអ៊ីបាទអញ្ចឹងយើងត្រូវការចំនួនតកានឹងទីចូលលេខបាទយើងចំនួនមកដោយកាស្មើនឹង2ផាយនៅលើឡាំដាអញ្ចឹងស្មើ2ផាយឡាំដាស្មើនឹង0.5លើ0.5បាទ0.5គឺ1លើ2ត្រឡប់មកវិញយើងបាន4ផាយរ៉ាចំក្នុង1ម៉ែត្រព្រោះឡាំដាយើងគិតជាម៉ែត្រអញ្ចឹងពេលនេះ x តម្រូវឲ្យគិតជាម៉ែត្រប៉ុន្តែក្នុងនេះគេប្រាប់ម៉ែត្រស្រេចហើយបាទ x ស្មើ15ម៉ែត្រដើម្បីសម្រួលគុណមកសម្រួលចោលអស់នៅរ៉ាចំបាទចំនួនចូលមកយើងបាន y ស្មើនឹង0.5ស៊ីនីផាយតេបាទបូកផាយលើ3ដកកាគឺ4ផាយគុណនឹង15អញ្ចឹងយើងទូទាត់មកយើងបាន0.5ស៊ីនីផាយតេបូកផាយលើ3ដកបាទ15គុណនឹង4មកយើង4 5ដង20បាទ60ណា65ណាចឹង60ផាយចំនួនគូបាទគូគុណផាយ0បើសេះគុណផាយផាយនេះសម្រាប់មុំអញ្ចឹងយើងបាន0.5ស៊ីនីផាយតេបូកផាយលើ3ដក0ណានេះ0ណាម៉ែអញ្ចឹងឃើញតែប៉ុណ្ណេះទេបាទស្មើ0.5ស៊ីនីផាយតេបូកផាយលើ3ណានេះគឺចឹងយើងឃើញថាឃើញតដែរបាទថាយុមិនក៏ដូចគ្នាអញ្ចឹងវាដូចគ្នាតាមចំណុចទេបាទពីព្រោះអីចលនាខួបកណាវិដល់កន្លែងដូចស្ថានភាពដូចគ្នាគឺសម័យកាលវាដូចគ្នាវិញហើយអញ្ចឹងដោយសារអីដោយសារកន្លែងនេះបាទនឹងកន្លែងនេះវាស្របផាស់គ្នាបាទអញ្ចឹងហើយយើងរកទៅឃើញសម័យកាលដូចគ្នាហើយបាទបាទឥឡូវយើងចូលចំណុចមួយទៀតគឺទីតាំងរលកស្របផាស់នឹងប្រភពបាទអញ្ចឹងតើយើងចង់ដឹងថាតើបាទមានចំណុចណាខ្លះដែលវាស្របផាស់ជាមួយនឹងប្រភពអេពេលដែលរលកវាដាល់បាទអញ្ចឹងបាទមានចំណុចច្រើនណាស់ដែលស្របផាស់នឹងប្រភពកាលណាយើងឃើញដូចគ្នាគឺវាស្របហើយដូចរៀងតានេះអញ្ចឹងអញ្ចឹងអានតានេះបាទស្របជាមួយប្រភពហើយបាទស្របស្របបាទចឹងកន្លែងនេះគឺផ្ទុយផាស់ផ្ទុយបើយើងមើលលើរង្វង់គឺកន្លែងផ្ទុយគឺកន្លែងផាយបាទកន្លែងស្របគឺកន្លែង360មកតដែលវិញអញ្ចឹងដើម្បីរកកន្លែងស្របផាស់នេះយើងលើកយកភាពខុសគ្នាពីមួយកន្លែងទៅមួយកន្លែងបាទពីមួយកន្លែងទៅមួយកន្លែងរលកដំណើរខុសគ្នាតដែលតាមហ្វីទេគឺការគុណនឹងអ៊ីចអញ្ចឹងយើងថាតាមរូបមុនយើងបាទដែលតាហ្វីយើងគឺស្មើនឹងកាគុណនឹង x អញ្ចឹងស្មើនឹង2ផាយនៅលើឡាំដាគុណនឹង x អញ្ចឹងខ្ញុំចង់រកទីតាំងទាំងឡាយណាដែលរលកស្របផាស់នឹងប្រភព
ចឹងខ្ញុំទីរកពេកមកនាំឲ្យ x បាទស្មើនឹង delta φ គុណនឹង lambda លើ 2π អញ្ចឹងកន្លែងដែលស្របនឹងប្រភពមានន័យថាមកជុំស្របម្ដងមកជុំស្របម្ដងមកជុំស្របម្ដងអញ្ចឹងនៅក្នុងរង្វង់អាប្រភពបើវិចេញពីទៅនេះយើងឃើញថាម្ដងនេះខ្វែងផាស់គ្នាបាទម្ដងទៅនេះផ្ទុយផាស់គ្នាអញ្ចឹងម្ដងទៅនេះខ្វែងម្ដងទៀតម្ដងទៅនេះស្របនឹងប្រភពលើកទី1មកទៀតម្ដងនេះស្របនឹងប្រភពលើកទី2អញ្ចឹងកន្លែងនេះគឺមានន័យថា0លើកទី1មកមកនេះផាយមកដល់នេះ2ផាយបាទមកដល់នេះ3ផាយមកដល់នេះម្ដងទៀតបាទ4ផាយស្របម្សាទៀតនេះស្របលើកទី1ស្របលើកទី2មកដល់នេះ5ផាយមកដល់នេះ6ផាយស្របលើកទី3យើងឃើញថាស្របមួយជុំស្របម្ដងជុំស្របម្ដងអញ្ចឹងយើងឃើញថាសិតតែគូនេះគូគូគូអញ្ចឹងលេខគូគណិតវិទ្យាគឺយើងយកពីកាផាយកន្លែងហ្នឹងបាទកន្លែងនេះគឺពីកាផាយបាទហើយកន្លែងនេះសេតបាទ1ដងផាយ3ដងផាយ5ដងផាយគឺសេតអញ្ចឹងគណិតវិទ្យាគេដាក់ថាពីកាបូក1បាទគុណនឹងផាយអញ្ចឹងណាបាទអញ្ចឹងគិតថារលកស្របថានឹងប្រភពកាណាដែលតាហ្វីបាទស្មើនឹងនេះខ្ញុំយកពីកាផាយប៉ុន្តែបើយកកាខ្លះច្រឡំនេះចេះខ្ញុំដាក់ពី n ផាយណាឬក៏ថាពីផាយបានក៏ដូចអស់គ្នាអញ្ចឹងយើងយកនេះមកចលោះចូលមកយើងបានអីស្មើនឹង2 n ផាយគុណនឹងឡាដាលើ2ផាយបាទយើងសម្រួល2ផាយចោលទៅយើងសល់ n ឡាដាបាទដូចនេះទីតាំងដែលស្របផាស់ជាមួយប្រភពគឺ x ស្មើនឹង n ឡាដាបើសិនជា n យើងយក0មានន័យថាវាជន់លើប្រភពហើយអញ្ចឹងយើង n ស្មើ0វានៅតែនេះអញ្ចឹងយើងអត់យកទេបាទយើងយកចាប់ពី n ស្មើនឹង1ទៅបាទអន្តស្មើ2ម្ដងណាបាទហូរហែទៅអញ្ចឹងខ្ញុំយកអន្តស្មើ1 2 3ហូរហែទៅបាទបាទទីតាំងរលកផ្ទុយផាស់នឹងប្រភពអញ្ចឹងយើងទាញដូចគ្នានេះមកបាទតាមរូបមន្តយើងដាតា φ ស្មើនឹង 2π លើ lambda គុណឲ្យ x អញ្ចឹងយើងទាញរក x មកនាំឲ្យ x ស្មើនឹង delta φ គុណនឹង lambda លើ 2π បាទអញ្ចឹងកន្លែងផ្ទុយផាស់បាទទីតាំងបាទលោកផ្ទុយផាស់នឹងប្រភពកាណា delta φ ស្មើនឹងទីតាំងផ្ទុយផាស់គឺកន្លែងផាយអញ្ចឹងមានសេ 2n + 1 គុណនឹងផាយយើងយក delta φ មកជំនួសខាងលើមកយើងបាន
x ស្មើនឹង 2n + 1 បាទគុណនឹង phi គុណនឹង lambda លើ 2 phi យើងសម្រួល phi ចោលទៅយើងសម្រួល phi ចោលមកយើងបានស្មើនឹង 2n + 1 គុណនឹង lambda លើ 2 បាទដូចនេះអ៊ីចយើងគឺស្មើ 2n + 1 lambda លើ 2 នេះជាទីតាំងដែលរលកទុយផាស់ជាមួយពភពបាទអញ្ចឹងចំពោះតម្លៃ n បើយើងយក0យើងឃើញថា0គុណនឹង2 0នៅសល់ lambda លើ2អញ្ចឹងយើងអាចយកបាន n ស្មើនឹង0 1 2 3 4 5ទៅបាទឥឡូវយើងមើលចំណុចមួយទៀតគឺរលកដំណើរផ្លាតខ្ញុំឧទាហរណ៍ថារលកវាដើរពី S បានមកដល់ទីតាំង A រួចក៏ផ្លាតត្រឡប់មកវិញអញ្ចឹងនេះពពកវាដើរទៅអញ្ចឹងមកដល់នេះបានវាដើរមកដល់នេះវាផ្លាតត្រឡប់មកវិញបាទណានេះផ្លាតត្រឡប់មកខាងនេះវិញណាអញ្ចឹងវាដូរទិសណាអញ្ចឹងនេះវាដើរបាទមកដល់នេះផ្លាតមកនេះវិញចឹងតាសម័យកាលរលកដែលផ្លាតដើរមកវិញហ្នឹងវាស្មើប្រមាណអញ្ចឹងបើរលកប៉ះបាទត្រង់ A Y A ស្មើនឹង A sin omega t + phi 0អញ្ចឹងដើម្បីបត់មកវិញបើយើងគិតទៅដាល់ទៅចេះព្រោះឯងដើម្បីបត់មកវិញបាទវាត្រូវកាត់ពេលវេលាដើម្បីបត់នេះបើគិតជាមុំគឺ180ដឺក្រេបាទណាអញ្ចឹងមានន័យថាផាស់គ្រាន់តែពីទៅដល់ហើយនឹងបត់មកវិញគឺអាបត់មកវិញហ្នឹងយឺនផាស់ជាងទៅដល់ហ្នឹងបាទផាយបើអញ្ចឹងខ្ញុំអាចនិយាយថាយើងបានរលកបាទត្រង់ A ពេលបដូរទិសដំណាលទិសដាក់ទិសដំណាលបាទ Y A prime បាទស្មើនឹង A sin omega t + phi 0បាទបូកនឹង phi បាទបុកនឹងផាយក៏បានដកនឹងផាយក៏បានព្រោះកន្លែងហ្នឹងបុកផាយនឹងដកផាយហ្នឹងនៅកន្លែងតែមួយទេបាទអញ្ចឹងយើងអាចនិយាយថាស្មើនឹងដក a sin omega t បាទបុក phi 0បាទអញ្ចឹងយើងឃើញថា a sin omega t បុក phi 0គឺ y a អញ្ចឹងខ្ញុំអាចនិយាយថាស្មើនឹងដក y a ដូចនេះប្រឡងទៅតប៉ះបាទ y a ពេលបកមកវិញគឺដក y a បាទស្រួលយល់ទេបាទសង្ឃឹមថាបងប្អូនមានការយល់ដឹងច្បាស់ពីសម័យកាលរលកបាទហើយឲ្យពួកគេតាមដានទស្សនាបន្តទៅទៀតបាទហើយបើមានចម្ងល់អីសូមសរសេរចូល comment មកហើយខ្ញុំនឹងបកស្រាយទៅតាមលទ្ធភាពដែលខ្ញុំអាចបកស្រាយបានបាទទៅតាមចំណេះដឹងរបស់ខ្ញុំសូមអរគុណសម្រាប់ការទស្សនា